ជម្រាបសួរលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាថ្ងៃនេះខ្ញុំឡើងមកបកស្រាយនៅអំពីសិលកិច្ចការដែលលោកគ្រូបានដាក់ឲ្យអញ្ចឹងចំណោតដី11ផ្ទះ1មានរាងជាប្រឡេពី8កែងហើយមានដំបូលជាព្រីសត្រង់បន្ទប់ពីលើគ្នាអញ្ចឹងយើងមើលមករូបថាផ្ទះហ្នឹងប្រឡេពី8កែងមិននេះគឺជាផ្ទះហើយវាមានបដោយមានតតឹងហើយមានកម្ពស់អញ្ចឹងផ្ទះនេះរៀងជាប្រឡេ8កែងហើយហើយមានដំបូលរៀងជាព្រីសព្រីសបន្ទប់ពីលើគ្នាអញ្ចឹងផ្ទះរបស់យើងនេះរៀងជាព្រីសគឺដែលមានត្រីកោណជាបាតហើយបន្ទប់ពីលើគ្នាមកគឺព្រីសរបស់យើងនេះគឺបន្ទប់ពីលើប្រឡេពី8កែងរបស់យើងគឺជារូបរាងផ្ទះបន្ទប់ពីលើគ្នាមកទើបបានជាផ្ទះមួយកគណនមិត្តផ្ទះនោះឥឡូវយើងចូលដល់ដំណោះស្រាយទាំងអស់គ្នាគណនមិត្តផ្ទះដោយមិត្តផ្ទះស្មើមានប្រឡេពី8កែងដែលគឺជារៀងផ្ទះហ្នឹងគុណនឹងមិត្តព្រៃដែលវាជាដំបូលផ្ទះនោះបូកនឹងមិត្តព្រៃដែលជាដែលជាដំបូលផ្ទះនោះដូច្នេះយើងចូលទៅមើលរូបភាពទាំងអស់គ្នាដោយយើងនឹងដែលយើងដឹងថាដំបូលផ្ទះតែងតែនៅលើផ្ទះហើយផ្ទះហ្នឹងគេប្រាប់ថារៀងជាប្រឡេពី8កែងដែលវាដែលនេះគឺជារូបរាងរបស់ផ្ទះដែលយើងដកដំបូលវាចេញដូចនេះយើងបានបណ្ដោយដែលស្មើនឹង12ម៉ែត្រហ្នឹងគុណតតឹងដែលជា6ម៉ែត្រហើយ8ម៉ែត្រហើយគុណនឹងកម្ពស់ដែលស្មើនឹង6ម៉ែត្រហើយទាំងនេះគឺជាមានរបស់ផ្ទះហើយបន្តមកយើងចូលមានដំបូលជាមានព្រីសវិញដូចនេះយើងបានបាតវាស្មើនឹង8គុណនឹង3ហើយយកនឹងចាក់ចែកនឹង2ដូចថាវាជាផ្ទៃកណ្ដាលត្រីកោណហើយបន្តមកយើងយកគុណនឹងកម្ពស់ដែលវាស្មើនឹង12ដូចនេះផ្ទៃរបស់ផ្ទះស្មើ10មានរបស់ផ្ទះស្មើ12គុណ8គុណ6បូកឲ្យផ្ទៃកណ្ដាលមានរបស់ព្រីសដែលស្មើ8គុណនឹង3ចែកនឹង2ហើយគុណនឹង12ស្មើនឹង576បូកនឹង114ដូចនេះមានផ្ទះស្មើ720ម៉ែត្រគីបខបើផ្ទះនោះគេប្រក់ក្បឿង25សន្លឹកក្នុង1ម៉ែត្រគីបហើយបែកអស់ 5% នៅពេលប្រក់តើគេត្រូវប្រើក្បឿងប៉ុន្មានសន្លឹកខរកចំនួនក្បឿងតើយើងទៅមើលរូបភាពទាំងអស់គ្នាដោយដំបូលយើងហ្នឹងវាសងខាងវាជាចតកោណកែងដូចនេះយើងបាន12គុណនឹង5ហើយគុណនឹង2វាបានជាផ្ទៃកលារបស់ដំបូលដូចនេះផ្ទៃដំបូលស្មើ12គុណនឹង5គុណនឹង2ស្មើ120ម៉ែត្រការ៉េដោយ1ម៉ែត្រការ៉េប្រើក្បឿង25សន្លឹកនោះបើនោះ120គុណនឹង25 120ហ្នឹងលៀប120ម៉ែត្រការ៉េដែលគឺជាផ្ទៃរបស់ដំបូលហ្នឹងយើងបាន120គុណនឹង25ស្មើនឹង3000សន្លឹកប៉ុន្តែវាអត់ទាន់ចំឡើយទេគេប្រាប់ថាតែខូច 5% ដែលវាស្មើនឹង5លើ100ហ្នឹងដូចនេះយើងយក5គុណនឹង3000ហើយចែកនឹង100ដូចនេះយើងឃើញថាវាខូចអស់150សន្លឹក
អញ្ចឹងក្បឿងសរុបហ្នឹងដោយយើងដឹងថាគេត្រូវប្រើ3000ហើយប៉ុន្តែអំឡុងពេលដែលគេប្រើហ្នឹងវាខូចអស់150ក្បឿងទៀតដូចនេះ3000បូកនឹង150ក្បឿងទៀតវាបាន3150សន្លឹកគូតើគេត្រូវចំណាយអស់ប្រាក់ប៉ុន្មានបើក្បឿងមួយសន្លឹក438.50 រៀលដូចនេះរកប្រាក់ត្រូវចំណាយក្នុងការទិញក្បឿងដោយមួយសន្លឹកយើងដឹងហើយវាថ្លៃ 438.5 រៀលនោះ3150សន្លឹកវាយើងយកគុណមកយើងយក3150សន្លឹកយកគុណនឹង 438.5 ចម្លើយស្មើ 1,381,275 រៀលឥឡូវសំណួរខនេះខ្ញុំសូមឲ្យមិត្តភក្តិខ្ញុំឈ្មោះហុកលៀងជាអ្នកបកស្រាយម្ដងហើយយើងមកគ្នាទៅមើលសំណួរទាំងអស់គ្នាខគេលៀបជញ្ជាំងពីខាងក្នុងពីខាងក្រៅនិងពីដានដែលដាក់ព្រំកម្ពស់ជញ្ជាំងផ្ទៃក្រឡាទ្វារនិងបង្អួចស្មើនឹង 1/4 នៃផ្ទៃក្រឡាជញ្ជាំងខាងក្រៅថ្នាំលៀប350ក្រាមអាចលៀបបាន1ម៉ែត្រការ៉េតើគេត្រូវចំណាយប្រាក់ប៉ុន្មានរៀលបើថ្នាំលៀបមួយកំប៉ុងមានម៉ាស5គីឡូក្រាមមានតម្លៃ49,600រៀលអញ្ចឹងខូរកប្រាក់ចំណាយលើថ្នាំពណ៌អញ្ចឹងយើងមុននឹងឈានដល់ការរកប្រាក់ចំណាយលើថ្នាំពណ៌យើងត្រូវគិតលើផ្ទៃដែលយើងត្រូវលៀបថ្នាំនោះសិនអញ្ចឹងផ្ទៃដែលយើងត្រូវលៀបថ្នាំគឺវាមានផ្ទៃពីដានផ្ទៃជញ្ជាំងខាងក្រៅផ្ទៃបង្អួចនិងផ្ទៃជញ្ជាំងសរុបអញ្ចឹងផ្ទៃពីដានរបស់យើងយើងមើលអញ្ចឹងផ្ទៃពីដានអញ្ចឹងផ្ទៃពីដានវាស្មើឲ្យ12គុណនឹង8អញ្ចឹងផ្ទៃពីដានស្មើ12គុណនឹង8ស្មើឲ្យ96ម៉ែត្រការ៉េផ្ទៃជញ្ជាំងខាងក្រៅអញ្ចឹងយើងមើលទៅលើផ្ទៃជញ្ជាំងខាងក្រៅអញ្ចឹងផ្ទៃជញ្ជាំងខាងក្រៅរបស់យើងអញ្ចឹងផ្ទៃជញ្ជាំងខាងក្រៅរបស់យើងមានរហូតទៅដល់4គឺខាងក្រោយខាងមុខខាងឆ្វេងនិងខាងស្ដាំអញ្ចឹងផ្ទៃខាងមុខរបស់យើង6គុណនឹង12ហើយគុណនឹង2ទៀតដោយសារវាមានទាំងខាងមុខមានទាំងខាងក្រោយអញ្ចឹងមើលផ្ទៃកាឡាខាងគៀនខាងស្ដាំយើងត្រូវយក8គុណនឹង6ហើយគុណនឹង2ទៀតដោយសារខាងផ្ទៃកាឡាខាងរបស់យើងនេះខាងស្ដាំហើយនិងខាងឆ្វេងគឺវាមានរហូតដល់2ដូចនេះផ្ទៃជញ្ជាំងខាងក្រៅរបស់យើងគឺបាន8គុណនឹង6គុណនឹង2បូកនឹង12គុណ6គុណនឹង2អញ្ចឹងបូកចូលគ្នាមកគឺស្មើនឹង240ម៉ែត្រការ៉េអញ្ចឹងយើងត្រូវដកផ្ទៃបង្អួចនិងផ្ទៃទ្វារអញ្ចឹងគេថាផ្ទៃបង្អួចនិងផ្ទៃទ្វារគឺស្មើ 1/4 នៃផ្ទៃជញ្ជាំងខាងក្រៅអញ្ចឹងយើងត្រូវយក 1/4 គុណនឹង140ម៉ែត្រការ៉េដែលជាផ្ទៃជញ្ជាំងខាងក្រៅស្មើឲ្យ60ម៉ែត្រការ៉េអញ្ចឹងយើងត្រូវគណនារកផ្ទៃជញ្ជាំងសរុប
ចឹងផ្ទៃជញ្ជាំងសរុបយើងដឹងហើយយើងលាបតែនៅលើជញ្ជាំងទេដូចនេះយើងមិនលាបនៅលើបង្អួចនិងទ្វារនោះទេចឹងយើងត្រូវដកផ្ទៃកន្លែងយើងត្រូវដកបង្អួចនិងទ្វារចេញដូចនេះផ្ទៃជញ្ជាំងសរុបគឺមករស្មើនឹង240ផ្ទៃជញ្ជាំងខាងក្រៅដកនឹង60គុណនឹង2បានជាយើងឃើញដូចនេះដោយសារ60នេះគឺជាផ្ទៃរបស់ផ្ទៃទ្វារនិងបង្អួចហើយគុណនឹង2ដោយសារអីវាមានតាំងជញ្ជាំងខាងក្រៅហើយមានតាំងជញ្ជាំងខាងក្នុងដូចនេះវាស្មើឲ្យ108គុណនឹង2ស្មើ360ម៉ែត្រការ៉េគេបានផ្ទៃកាឡាសរុបស្មើឲ្យ96ជាផ្ទៃកាឡាពិដាននិង360ជាផ្ទៃកាឡាជញ្ជាំងសរុបអញ្ចឹងបូកមកគឺស្មើឲ្យ456ម៉ែត្រការ៉េដោយគេដឹងថា1ម៉ែត្រការ៉េត្រូវលាបថ្នាំ350ក្រាមហើយ4ផ្ទៃយើងដែលយើងឃើញសរុបទាំងក្រៅទាំងក្នុងគឺ456ម៉ែត្រការ៉េអញ្ចឹងត្រូវការលាបថ្នាំអញ្ចឹងវាស្មើឲ្យ350ក្រាមនេះគុណនឹងផ្ទៃសរុបគឺ456ម៉ែត្រការ៉េវាស្មើឲ្យមក100,000វាស្មើឲ្យ159,600ក្រាមអញ្ចឹងស្មើឲ្យ159.6គីឡូក្រាមដោយ5គីឡូក្រាមថ្នាំលាបមានតម្លៃ49,600រៀលអញ្ចឹង1គីឡូថ្លៃម៉ែនអញ្ចឹងយើងត្រូវយកតម្លៃថ្នាំលាបយកទៅចែកនឹងចំនួនតងន់ថ្នាំលាបគឺ5គីឡូក្រាមអញ្ចឹងចែកមកយើងបាន1គីឡូក្រាមថ្លៃ9920រៀលអញ្ចឹងបើមាន100អញ្ចឹងបើមាន100 159.6គីឡូក្រាមថ្នាំលាបមានតម្លៃគឺវាស្មើឲ្យ159.6គុណនឹងតម្លៃក្នុង1គីឡូក្រាមគឺ9920អញ្ចឹងវាស្មើឲ្យ1,583,332រៀលដូចនេះគេចំណាយប្រាក់លើថ្នាំលាបគឺ1,583,332រៀលសូមអរគុណលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានស្ដាប់ការបកស្រាយនៅកិច្ចការផ្ទះរបស់ពួកខ្ញុំ